នៅញឹមសំទៀតឆ្លាស់ខ្លួនឆ្លាស់ប្រាដល់ក្រអញ្ចឹងបាច់ហត់ពាក់នាឡិកាពាក់ខ្សែដៃនំស្ទៀតអើយកូនកុំមកថ្ងៃមួយថ្ងៃគិតតែរឿងស៊ីចាំបើមកឲ្យខ្ញុំធ្វើអញ្ចឹងខ្ញុំបានអីស៊ីកូនមានតែមួយកាលណាបានប្តីអីគេកូនមានតែមួយបារររបស់ស៊ីឲ្យកូនបានទៅតែងប់ទៅឯងកាលឯងគាត់អាយុ2 10តួនេះគេឆ្លាញ់ហ្នឹងណាកូនឯង8 10គ្មានណាមើលអាណាមើលបើគ្រួសារយើងលះហាមអញ្ចឹងពីណាគេចង់បានប្រហែលអញ្ចឹងក្រក្រអញ្ចឹង4 10ឆ្នាំរហូតតែបកងស៊ីមកកណាត់បានក្រក្របើអាស្បែកវិសោរួយក្ដាស់ខ្ញុំឃើញគ្រួសារគេអើកូនខ្ញុំម៉ែម៉ែពីមុនសពីមុនខ្ញុំសកាលពីមិនទាន់បានឯងចាំតែឥឡូវបានឯងខ្មៅអញ្ចឹងម៉ែវាកាត់តាមអាតប៉េនេះនិយាយមកសាអាតប៉េអាតប៉េកុំបានអាតប៉េអឹងទៅគាត់បានស្រួលសូមមីអូនមកខ្ញុំមីអូនវាយកអាទូរស័ព្ទអ្នកចិត្តខាងគេមើលគេផុសមកគ្រួសារគេស៊ីថាអេមបេហ្គេហើយនឹងបង្កងហើយនឹងអាសង្វេចអូមែនទេម៉ែសង្វេចអើសង្វេចមកពីយើងមិនចេះកលៃឯងវិញនំកូននំតាមបើអាសង្វេចហ្នឹងយើងយកថ្នោតទុំកោបានកោស្អីធ្វើឈួយទៅកាត់មកសង្វេចគេមានហតដតាមជុំវិញអាហតដគេនោះអើយមែនតើពុកអានឹងលយណាគេមានហតដកជុំវិញហតដកនឹងយើងយកសាច់ក្រកកាត់មកវូហើយអាសាំងវិចនឹងបបាក់អីគេយើងយកសាំងមកចាក់ទូលហើយវិចវាខ្ញុំឃើញគេផុសមកគេមានអាកធំថេតមានខ្ទឹមអាអ້ອຍស្ទាវគេនោះហ្នឹងហើយឆ្ងាញ់ណាស់អាមែនអ້ອຍស្ទាវតាអើអ້ອຍស្ទាវអូឆ្ងាញ់ណាស់ខ្ញុំខត់ខ្លន់ដល់ឈ្ងុយខ្ញុំឆ្ងាញ់មែនណាអានឹងឆ្ងាញ់ខ្ញុំមិនហត់ទេខ្ញុំស៊ីរងថ្ងៃដាក់តា2មានកម្លាំងមកអានឹងឆ្ងាញ់ណាតាមបើគេអ្នកមានកម្មវិញឯងកម្មអីលើកឡើងតើនេះវិចលៀកពាក់ក្អោស្អាតបាទវិចបើវិចវិញទៅធ្វើការញ៉ៃញ៉ៃអាយុអ្នកក្រោបឡើងអង្គុយនិយាយតែដើមគេយកមកយូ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 អ្នកជិតខាងហិចលំចាស់រួចទៅពេលហ៎ໃຄណាអត់អត់ឯងម៉ូតូណាម៉ូតូណាបើឯងចង់អាមកជាមួយខ្ញុំត្រូវតែលក់ចាច់គ្នាអត់មានអត់ចាយទេនេះខ្ញុំប្រាប់ទៅឲ្យឯងក៏មកបៀបរំលងខ្សែកដាក់ខ្ញុំតែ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 ឲ្យម៉ែឪមកទៅសាលាឃុំលែងគ្នាចោលមកមិនចាំហៅឲ្យឪមកឆ្លោះគ្នាមកផ្ទះយើងចាំគ្នាកម្ដងហើយអង្គុយមើលវាថោកទៀមលេសអីម៉ែនេះអ្នកថោកហ្នឹងគេសំដែងខ្ញុំងាប់ហើយម៉ូតូប៉ុណ្ណាលក់ចោលហើយភ័យៗលក់តែ 50,000 ក៏លក់ដែរនេះហីហីហើយយើងពោះរត់ទាំងកោះផងដែរខ្ញុំមិនក្រណាឯគ្រូសាច់មិនក្រណាខ្ញុំមានឡានខ្ញុំមានម៉ូតូឡានឪខ្ញុំពួតដល់គ្រឿងអូតែខ្ញុំរត់ហាច់តាអើរ៉ាអើឡានខ្ញុំប្រហែលគ្រឿងខ្ញុំបើពួតខ្ញុំតែមាត់លឺខ្ញុំវាយហ្មងខ្ញុំប្តីខ្ញុំតែមាត់លឺលឺចេះមានរបស់ស្អីស្អីខ្ញុំលក់ខ្ទេចហ្នឹងឯងបងលក់ហ្នឹងខ្ញុំលក់ថោកថោកឡៃឡៃខ្ញុំប្រាប់ឲ្យម៉ូតូនោះលក់អត់មានអញ្ញាអញ្ញាចាំបាច់យូឯងអឺឯងមិនស្ដាយផងអើខ្ញុំស្ដាយទេម៉ូតូនេះទៅលក់ទៅម៉ូតូនេះដើមកំណើតស្នេហាយើងប៉ុន្តែបើយើងឈ្លោះគ្នាលក់វាចោលលក់បំបត្តិផលតាំងអនុសាវរីយ៍សាវរីយ៍អីចោលលក់ចោលទៅថោកថោកទៅដល់ទៅលក់ចោលលក់តែ50រៀលទេអុយលក់ប្រមាណនេះទៅឃ្លាំងទៅឃ្លាំងលក់ម៉ាត់អត់ទៅលក់អត់ឃ្លាំងវិញមិនបានហ៊ីបាច់ឃ្លាំងទេតែឈប់ណាស់ទេពូឈប់សំសួរតិចកើតអីគេចង់លក់ម៉ូតូឈ្លោះគ្នាហ្នឹងហើយបងមកយល់ទេបងលក់ម៉ូតូគាត់ប្រពន្ធខ្ញុំហ្មងការហើយជាបានហើយជា5ឆ្នាំហើយហ្នឹងហើយ
មកដល់ឥឡូវហ្នឹងយប់ឡើងក៏បង្ខំខ្ញុំឲ្យខ្ញុំនោះនៅមួយគាត់មកយប់ឲ្យបានលើសពី5ដងអូយអាណាតើមានកម្លាំងអាណាតើមានកម្លាំងរបស់ធនាហ្នឹងប្តីខ្ញុំតើបាញ់យើស្អីងើងើ5ដងស្អីមែនវាថោកទៀតចឹងហើយខ្ញុំមានខ្ញុំអត់មិនអាចរត់ដូចទេខ្ញុំខ្ញុំខ្ញុំអត់យើពូប្តីអារបៀបធ្វើអីមិនកើតខ្ញុំមិនយើធ្វើអីមិនកើតហ្នឹងឥឡូវខ្ញុំលក់ម៉ូតូហ្នឹងរបស់ទ្របប៉ណ្ណឹងខ្ញុំចែកគ្នាលក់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 ទៅលក់មកអត់ទៅលក់នៅឃ្លាំងអរេលក់ម៉ាស់លក់ម៉ាស់តែខ្ញុំតែសួរលក់ប្រមាណលក់ប្រមាណលក់ទៅណាតែទៅណានេះឈប់អរេម៉ូតូនេះខ្ញុំទិញមកឲ្យជា2000ជាងណាអូថ្លៃអូថ្លៃឥឡូវតែលក់ឲ្យបងប្អូនលក់តែ1000ឯងអាណាយកលក់1000ឯង1000តែចែកគ្នាបាន500ទៀតឯង1000ម៉ានលៀនបង4លៀនយើងមាន1000ម៉ានលៀនឈប់សួរសិនអើឥឡូវម៉ូតូអញទិញពីឃ្លាំងមក2000ម៉ូតូនេះអើអញឲ្យឯងឯងម៉ាន1500អពមរ៉ាណឺណា1500ម៉ានទៅបងហើយនៅមណ្ឌលគរីអញចង់បានលុយឥឡូវអរេអត់ដល់1500ឯងអញអត់លុយអញ្ចឹងអញលក់ព្រាមបានលុយព្រាមអញយកឆ្ងាយពេកអញឈ្លោះគ្នាអញទាំងកៅលុយប្រញាប់1500ច្រើនណា1500ច្រើនតើអូននៅឃ្លាំងនៅនេះចិត្តចិត្តមិនតែលក់ឲ្យអ្នកឆាយ1500ហ្នឹងម៉ានលៀនអ្នកអេដល់ប្រហែលនៅគ្មានលុយទៅសួរថាប្រហែលទៅណាសួរសិនតើឥឡូវនេះពួកមាញ់មកឲ្យនោះឲ្យ1500តែបើសិនបើឯងមានលុយខ្ញុំលក់គាត់ចាំ1000យកខ្ញុំប្រញាប់លេខគ្នាអោទៅឆ្លាស់មកឲ្យព្រមប្រាស់ហ្នឹងអានេះម៉ាអីអានេះចាញ់អានេះម៉ាអីហ៎អាហ្នឹងម៉ាអីអានេះម៉ាឌូកាទីមានស្អីឌូកាទីហ្នឹងមានស្អីមានសាំងនៅវាមានសាំងយប់សាំងចាក់ពេញមិញឈ្មោះគ្នាហ្មងអាចជិះដល់រតនគិរីអត់អាហ្នឹងក៏ដល់ណោះប៉ោយប៉ែតអីយោក៏ដល់ដែរម៉ាមលៀនហ៎មលៀនហ៎មលៀនលក់ហ៎មលៀនហេមលៀនម៉ូតូខ្ញុំទិញរាប់ពាន់មកឲ្យខ្ញុំមលៀនអរេបងមិនដឹងទៅញ៉ាប់អូម៉ែអើយខ្ញុំឆ្លាញ់ម៉ូតូហ្នឹងអត់មានលុយណាអត់មានចង់2លានណាចឹងហ៎អេ2លាន500ហ្នឹងសំវ2លានឥឡូវអត់ទេ2លានខ្ញុំមានឲ្យឥឡូវខ្ញុំវាអត់មែនយូរម៉េចទៅពូ2លានណាពូម៉ែខ្ញុំក៏អត់លុយសំវតែ2លានទៅខ្ញុំឲ្យឥឡូវហ្មងខ្ញុំឲ្យខ្ញុំមានតែលុយខ្មែរទេខ្ញុំនិយាយជាមួយប្អូនខ្ញុំបានខ្ញុំលក់ស្រូវបានសំលក់ណាពូណាឥឡូវមិនលក់ស្រូវបានលក់ឲ្យ2លានអញលក់ឲ្យអញចប់ពីលានថែមពីលានអញ250មកអាយបើ250ហ៎អរេអត់មានចែកគ្នាអត់ស្មើយើងធ្វើកំចង់50000ទៀត50000ទៀតយើងធ្វើកំចង់បានពី50000ទៀតបងជុំជុំជុំវាអត់លក់បងម៉ែយើងធ្វើកំចង់បានពីគេអត់លក់អត់កំចង់បានអត់លក់អត់ទេអូម៉ូម៉ូតូនឹងស្អាតណាស់កូននឹងកំធ្វើចង់បានពីអើយពុកក៏អត់មានអីជីហាងអញ្ចឹងតែគេទៅបាត់ទេអត់អីនេះឥឡូវមិនដឹងទេមកឯងញ៉ាយញ៉ាយខ្ញុំលក់ចោលទេឡាអត់ដល់2លានខ្ញុំអត់លក់ទេ250ហ្នឹងឯងដាច់លក់ប្រមាណទេខ្ញុំឲ្យ2 លានមាន500អាឥឡូវហ្មងខ្ញុំអាឥឡូវ250មិនសបាញ់ទេមិនលក់ទៅអាលក់បោះចាស់2ប្រមាណ2លាន2លាន500តើ500យោចាំផ្លែកូនកំងហេចាជីអីយោលុយសិនខ្ញុំចាំមួយផ្លែខ្ញុំលក់ស្រូវមិនសមិញ3បាក់ឯងបើថាយូរពេកខ្ញុំទៅទៀតឡាមានអីគេអាអាញាបាននោះហេអាបានស្អីអាបច្ចាក់ឆ្នាក់នៅម៉ូតូហ៎ម៉ូតូទៅនៅមួយឆ្នាក់នៅហ៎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 ហ
ពីភ័យមិនកើតទេខ្ញុំຕົកលុយនៅក្នុងស្មុកមិនដឹងថាត្រូវគាត់ណាទេយកបាត់ហើយឯងបាត់លុយម៉ែបាត់លុយពីលានខ្ញុំຕົកក្នុងស្មុកមិនដឹងអានផ្ទះខ្ទប់ណាវាយកទេមិនដឹងអាឡានមកណាយកលុយខ្ញុំទេឈប់ឈប់សិនម៉ែឈប់សិនពូខ្ញុំទៅដែរពូឈប់អាម៉ាច់ឈប់សិនមិនដឹងអានផ្ទះខ្ទប់ណាយកលុយបាត់ពីលានក្នុងស្មុកម៉ែពីលានលុយខ្មែរលក់ស្រើមិនសមវិញខ្ញុំຕົកខ្ញុំអត់ឃើញទេបើលុយនៅក្រោមខ្នើយឃើញពីលានហ្នឹងហើយបងខ្ញុំហ្នឹងហើយលុយហ្នឹងហើយអាន
ផ្ទះខ្ទុំនឹងសោះអេនៅជួយគ្នាផ្ទះខ្ទុំចាស់ឡើយចាស់ឡើយខ្ញុំបញ្ញាំខ្ញុំខ្ញុំអត់មានពេលលឺលឺមកអីបងអេខ្ញុំស្មាបាត់ខ្ញុំខ្ញុំស្លាប់ខ្ញុំលែងគ្នាទៀតខ្ញុំមិនមែនមកកាត់នេះខ្ញុំចាស់កាត់នេះខ្ញុំខ្ញុំស្មាអានផ្ទះខ្ទុំណាយោតាមប៉ាកាត់គ្រីអូនមួយហ៎កាត់គ្រីម៉ូតូពួកអស្រីបងអត់មានកាត់គ្រីទេបងហេគេងបាត់ទេអីតាប់បញ្ញាំខ្ញុំបញ្ញាំលែងគ្នាខ្ញុំមានអាសបុតទិញលក់ទិញលក់ណាបងបាត់ទិញលក់អូនមិនបាច់ក៏បានមកគេលក់ឲ្យថោកគេបាត់ទិញលក់ឈ្មោះឈ្មោះវាឈ្មោះខ្ញុំនៅជុំគ្នានឹងនេះវាវាមកលែងគ្នាដែរមិនហៅវាវាដែរហ្នឹងមកឃើញទេនេះបាត់ត្រូវទៅរកខាត់គ្រីម៉ូតូអាគ្រីនឹងអត់មានអីសោយឃើញមើលមិនអីទេអត់អីទេឥឡូវនេះរាប់លុយ2លីត្រ1 2បញ្ញាំ3 4 5 6 7 9 10 11ទៅទី 2,000 ជាងឯងមកលក់ 500 អើអើយអើចឹងឯងមកពីអីជិតថោកអេអាណាថោកសំខាន់ឲ្យលឿនអញមកហេសំខាន់ណាស់ខ្វល់ចែកគ្នា2លានអ្នក2លានចាចែកគ្នាណាអរគុណច្រើនអរេ5តោកខ្ញុំលក់ថោកកេងលុយទៀតបាទហើយអានតូនហ្នឹងបងអត់មានការគិតមកជីមកសេរីមកកំភ្លែទៅណាទៅអត់អីជីមកសេរីជាតិអីណែអានេះសបុតតិញលក់ណាចាមានតូនជីហើយអរគុណណាពូមីងខ្ញុំបញ្ញាទៅលេងគ្នាមិនអីក៏ដល់គ្នាបានសម្រេចនេះគេលេងលក់វិញលោអាឆ្មាយាយអាយអាណាយកវិញឆ្កែគេលេងលក់វិញលោហ៎ជាស្រួលបើខ្ញុំបញ្ញាទៅលេងគ្នាចាអ្នកលេងបានសម្រេចអ្នកណាចាំមកជួបគ្នាអីដល់ខ្ញុំនឹងកូនយើងយើងដឹកដឹកគ្នាដល់ជីបង្អួតចលេងពេញអីអីហេបើថានេះលក់ផ្ទះយើងជីដើមមើលអាណាឆ្លោះគ្នាអញ្ចឹងទិញយកអស់ហើយតូនឡើងតូនឡើងកូនឯងចាំផ្ទះអូដល់កូនទៅផងបាទខ្ញុំទៅដែរខ្ញុំចង់ជីតូនកូនបានជីផងកូនជីពីមុខឥឡូវខ្ញុំតោលែងនេះក៏បានដែរអញយោអញឈប់មកមើលឡើងទួលមើលចាឡើងទួលមើលគាត់ណាកូនឡើងមកអីលយមែនអូយខ្ញុំដឹងទិញតោថ្មីខ្ញុំដឹងទិញតោថ្មីពូពីលៀនអ្នកពីលៀនអូយបងបងបងទៅលេងវត្តភ្នំអីបងជីទៅលេងវត្តភ្នំអីអើយបងថ្មីឈប់ទៅកូនឈប់បងជូនខ្ញុំទៅលេងវត្តភ្នំតិចមើលអូយម៉ែទៅតឡោកបែកសុបាយជីហើយទៅលេងវត្តភ្នំស្អីខ្ញុំហត់ចង់ងប់ហីជីអីខ្ញុំអាណិតម៉ូតូអត់ហ៊ានមូលទាំងអស់សុខយកជើងជួយរុញអាណិតស្អីគេទិញមកជីហែមើលចុះមើលតាំងពីកាមកម្ដាយមានកង់ជីមានម៉ូតូជីម្ដងឯងទៅវត្តភ្នំម្ដងហើយចុះឯងជីខ្ញុំរត់ដងនោះចង់ទៅវត្តភ្នំមកឯងហើយទៅតឡោកបែកសបាយជាងអូយចាំទៅមួយថ្ងៃម្ដងមួយថ្ងៃម្ដងទៅអាសំណោអូយអានេះគេថាថារបស់អូអឯងដែលកើតឡើងដល់ចំនួនឯងហេទិញមកផ្លិចយកលែងចាក់ឆ្នោតកុំអីហេងអានឹងចាក់ឆ្នោតត្រូវអឺមានផ្លាតលេខស្រាប់អានេះ4លេខ4លេខនេះអូយើងកាត់ពី2លេខយកចាក់ឆ្នោតទៅណាឲ្យជូតឲ្យស្អាតទៅកុំដឹងថាពីជីពេកផ្លាញអស់ហើយហីកុំអង្គុយខ្ញុំជីសាមអត់ខ្ញុំអាយយូយូសឹកម៉ូតូអស់ហើយអូខ្ញុំសឹកទេនេះខ្ញុំជីសាមអត់ឲ្យមកផ្លុំប៉ុងស៊ីម៉ាំងនេះតិចនេះជូតខ្លាំងខ្លាំងពេករបស់ល្អចាំខ្ញុំអើយអាសំណប់កើតឡើងដោយចំនួនអីចាំដើររមើលអាណាឈ្លោះគ្នាប្រម៉ូតទិញអស់ហីឯងវាហេងចេះលក់ស្រូវតាន់ពេលវេលាខ្ញុំលក់ខ្ញុំលក់ខ្ញុំថាខ្ញុំលក់ទុកធ្វើសកពាក់តោះទៅដើរលេងអង្គរម្ដងទៅដើរលេងអង្គរមែនលោកអេអឺឡើងមិនទៅឡើងមិនទៅអូនចេញអូនចេញតាប់បានតែ3នាក់ឯងខ្ញុំមានឆ្លោះគ្នាត្រូវការលក់ឯងតែម៉ូតូតោបាទនេះទៅទៅ2លានពីលានមិនចេះ
ពីលានពួកឯងមើលគេឈ្លោះគ្នាពីអាប្រៃប៉ុនឲ្យគេមកឈ្លោះមកផ្ទះខ្ញុំឲ្យគេឈ្លោះគ្នាឲ្យគេហៅលក់ម៉ូតូឲ្យឲ្យខ្ញុំទិញហ្មងហ្នឹងហើយអរទេទេហៅពុនមកឈ្លោះគ្នាទៀតមកបាទអាឡូឡូអាឡូលោកលីបាទអាឡូខ្ញុំដាក់ពាក្យប៉ុណ្ណឹងឲ្យមើលឲ្យខ្ញុំឃើញម៉ូតូខ្ញុំហើយនៅម្ដំណានោះលីនៅតាមផ្លូវអីឲ្យគេសួរអឺតិចទៀតដល់ខ្ញុំរត់មកខ្ញុំហូរខ្វាត់វាខ្ញុំនៅផ្លូវលីយន្តផាត់ឆ្លោះគ្នាខ្ញុំផាត់រត់ទៅដល់ហេបើឆ្លោះគ្នាបាទបាទបាទលឺលឺអីណាអីណាកូនខោទេបលីបញ្ញាពេកទេមកឃើញករណីដែរវាតន់ហើយពេករត់ខោលោកលីឲ្យជួយដោះស្រាយមកឥឡូវខ្ញុំទៅឲ្យទិញម៉ូតូឲ្យទិញម៉ូតូឲ្យឆ្លោះគ្នាមែនបើឆ្លោះគ្នាលក់ខ្ញុំទិញទៀតអត់ទេសំខាន់នេះម៉ូតូខ្ញុំហ៎អីហ៎និយាយលេងនិយាយមែននិយាយសើចអាម៉ូតូដាក់ពាកបណ្ដឹងនៅប៉ោះខ្ញុំថ្ងៃនោះហ្នឹងនេះកាគ្រាចាំទៅចោលកាចាស់កាចាស់មែនវ៉េម៉េចអូនម៉ូតូម៉ែខ្ញុំទិញអឺប៉ោះប្អូនឯងមែនអើប៉ោះឯងទៅលួចម៉ូតូមុខអញ្ចឹងណារ៉ូស៊ីលួចអញ្ចឹងនេះលួចមិនប្រកបអាមុខរបស់សុចរិតខ្ញុំទិញខ្ញុំមានអាញាបានត្រឹមត្រូវពីលានណាពីលានណាពីលានណាណាបញ្ជាក់ឆ្នាំនៅឥឡូវវាសំខាន់ម្ចាស់គេមានកាតគ្រីមានភ័ស្តុតាងទាំងអស់ឥឡូវអញ្ចេះខ្ញុំនាំអ្នកទាំង3អ្នកទៅប៉ោះណាយកមកទូទៅប៉ោះដើម្បីដោះស្រាយនាំទៅប៉ោះមិនពីទៅប៉ោះយើងលួចម៉ូតូគេលួចដូច2លាននេះតែគេលួចស្រូវទេ2លានអាកដាស់ហ្នឹងគេអត់យកជាការទេអាចធ្វើខ្លួនឯងបានកដាស់ទឹកកដាស់ភ្លើងអត់យកការទៀតសំខាន់កាតគ្រីនិងផ្លាកលេខទឹកភ្លើងឲ្យម៉ូតូផ្សេងគ្នាបុកទឹកភ្លើងដែរកដាស់ទឹកភ្លើងអូទឹកភ្លើងហ្នឹងឃើញហេអូមកករណីទៀតតោះទៅប៉ោះជាមួយខ្ញុំអត់ចេះអសឲ្យប្រឹងយកកដាស់មកវាអត់ចេះអសមកបើអញអោពេកបញ្ញាបានណាមើលទួនតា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 ប៉ោជួយខ្ញុំតាខ្ញុំទិញគេ2លានអត់ខ្ញុំអត់ដឹងទេច្បាប់ខ្ញុំអនុវត្តតាមច្បាប់យកទៅប៉ោប៉ោបាទប៉ោទៅហ៎អូទៅទៅប៉ោរបស់ពេកប៉ោតាតាតាអូទៅហើយចាំម៉ូតូឲ្យចាំទៅធ្វើកណត់ហេតុស្រួលបោះឲ្យបានប្រគល់ឲ្យលោកឯងលឺហ៎តាតាប្រហែលតែបើម៉ូតូមុនខ្ញុំរត់តាមម៉ូតូហេមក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 យកតែទៅខ្ញុំទៅមើលថែកូនកាលនេះជាក់ស្ដែងទាំង3ហ្នឹងរឿងហ្នឹងមានអាម៉ាន់ហ្នឹងអ្នកហ្នឹងចូលដែរមុខរបរហ្នឹងមានម៉ូតូមកគ្រឿងតាមមួយអាទិត្យ2លាន3លានបានយ៉ាងធូរម៉ូតូណែដែរអឺអើយមិនមកឲ្យមានមើលផ្លូវសុខលទេនេះពលីគេសួរអត់មិនខ្លះញោមមានអីសួរកាត់វ៉ាញ់មើលកាគ្រីតែមានគេមានអត់សង្ស័យថាម៉ូតូឯងឯណាអត់ទេអត់មានចាក់អារម្មណ៍ឯងតិចហ្មងអត់ទេអត់ទេបងមកមើលខ្ញុំមកពួកដូចមែនតែនចឹងខ្ញុំឆ្លោះគ្នាបែកពុះមាត់ស្គល់ហើយសំខាន់ណាស់រកទីតាំងមើលអាគ្រួសារណាភ្លឺភ្លឺអញឲ្យក្តាស់ទឹកភ្លើងវាយកអត់ចេះសណអត់ចេះសទេភ្លឺមកឲ្យបើបច្រាស់ទៀតគាត់លឺអញថាម៉ូតូទិញ2000លក់ឲ្យវា500ចង់ស៊ីម៉ូតូអញទាំងនោះអញតូនគេនោះនិយាយបិចង់បានហើយប្រពន្ធគេក៏ល្ងងអត់ចេះសប្តីគាត់ហើយយើងរកបានសាហ្នឹងបាន2លានស្រួលអញ្ចឹងអញជ្រៀតឲ្យឯងលឺចង់ឲ្យឯងអ្នក100,000អានគេ100,000អីហ៎វិលលានឲ្យ100,000
អញអ្នកដើររកទីតាំងអញអ្នកចេញមុខដោះស្រាយឯងម្ចាស់ម៉ូតូបើមានរឿងអីឲ្យរួចខ្លួនអញភ្នាក់នេះអីតអូចុះបើរឿងនឹងអត់ជោគជ័យអញខាត់បងច្រើនជាងគេម៉ូតូឯងខាត់បងមិនម៉ូតូកាត់គ្រីនឯងរហូតទោះម៉ូតូត្រង់ណាក៏កាត់គ្រីនឡើយតែមិនខាត់បងអីទេព្រោះមានកាត់គ្រីននៅដៃខ្ញុំឯងរងគ្រោះពីអ្នកគ្រឿងចាខ្ញុំ50ម៉ឺននឹងដៃយុមិញដៃគេបងដៃគេយុមិញអត់យកលុយចុះឯងគេវាយយេគេញ៉ោអត់បានអីតិចមួយមកអញនេះតែខ្ញុំដេកលោកអញទៅអីខ្ញុំហ่ะមែនទេចឹងអត់ដឹងទេណាអត់ដឹងយកតែ50មិត្តមកចឹងថាវាមិនដឹងហ្នឹងម្នាក់គេចឹងអត់ដឹងគេមិនហ៎ទៅរឿងមិនអីសាបសាបដែរអីមកយ៉ាងហ្នឹងជុំលឿនអញមកនិយាយធ្វើចរិតថ្លៃឆ្នោមើលមកចាំឲ្យលើមកចាំខ្ញុំឲ្យក្រោយក៏បានមិញអញភីគិតខ្លួនទៅហ្នឹងអញទៅនៅមួយវាហើយសំខាន់វាអត់ដឹងថាអញធ្វើអីវាផងហ្នឹងនិយាយស្អីគេនេះលឿនមកញ៉ាំអន្តរងឡើយនេះមាត់មាត់ហើយនេះឯណាណាថ្លៃនេះហ៎អត់មានទេថ្លៃនេះស្អីគេបងនិយាយលេងតើអីថ្ងៃក្រោយលេងឲ្យលុយជាងទៀតឥឡូវចេះអញគិតថាទៅម្ដងនេះម្ដងហ៎កំពុងស្ពឺចង់ល្អឲ្យរមមុំអំតាមជើងភ្នំអ្នកដែលមិនដែលចូលផ្សារសោះអត់ដឹងអាពីលៀបបបអាម៉ូតូស្បុតស្នាមនឹងទេអត់ទេអឺឡោឡោទៅឡើងឡើងឡើងទៅរត់ទីតាំងទៀតឈប់ឈប់ហើយឈប់អុយបងនេះណៃស្ៀបសមត្ថកិច្ចពាត់ជុំវិញហើយអុយអូអាជនឈរបោកណៃស្ៀបអាជីឲ្យមើលប៉ូលីសពាត់ជុំវិញចិត្តអស់អ្នករាប់រយអ្នកហើយរតនាក៏អត់រួចដែរបាទអុយបងពួកឯងដើរបោកប្រាស់គេអញ្ចឹងមានម៉ូតូមួយនឹងកាត់គ្រីឲ្យដាក់វេនគ្នាស៊ីស៊ីអ្នកអត់ដឹងខ្យល់អីអញ្ចឹងហ្នឹងបងណាណាបាទបាទតាមពិតដំបូងខ្ញុំចង់លក់ឲ្យគាត់ធម្មតាប៉ុន្តែអានេះអានេះករណីនេះករណីប្រហែលដងតែអញស៊ើបអញឲ្យម៉ូតូមកហ្នឹងអញដើម្បីស៊ើបឯឥឡូវឃើញដល់កំពូលមែនណាបាទឥឡូវអញយកអ្នកទាំង3អ្នកទៅដាក់ប៉ោះដើម្បីកសាងសំណុំរឿងបញ្ជូនទៅតុលាការខ្ញុំអត់ដឹងអីហងណាអត់មានដៅអីណាឈប់បោកគេយកលុយស្រស់ស្រស់អញ្ចឹងឯងហើយសូមជម្រាបប្រាប់ប្រជាពលរដ្ឋទាំងអស់ថាមុននឹងទិញអីត្រូវតែមានកាតគ្រីមានគេហៅថាហ្នឹងឯកសារឲ្យបានគ្រប់គ្រាន់ខ្លាចចាញ់បោកជន់ឈោបោកដូចនេះបាទឥឡូវទៅប៉ោះកោស្នាងសំណុំរឿងបញ្ជូនទៅតុលាការឥឡូវយើងបញ្ចប់សំណុំរឿង50ម៉ឺនបានអត់ទេខ្ញុំអត់ទេណាតោះទៅប៉ោះទាំងអស់គ្នាអឺតោះយើងចាប់ទៅ